បាទសម្រាប់មន់ពេលណាដែលយើងលាយចំណីឲ្យស៊ីត្រូវវាសាច់ល្អល្អអញ្ចឹងបាទចង់ប្រាប់បងប្អូនថាសាច់លឿងល្អអញ្ចឹងណាហើយធាត់កដុកកដុកអញ្ចឹងទៅបាទវាសម្បូរអឺសាច់បានន័យថាសាច់លឿងល្អហើយធាត់អឺសាច់មូលមូលអញ្ចឹងណាធ្ងន់គីឡូល្អបាទនឹងសម្រាប់ការយើងលាយចំណីឲ្យស៊ីត្រូវហើយមួយទៀតខ្ញុំចង់បង្ហាញបងប្អូនថាបើសិនណាជាយើងចំកន្លែងចៀតបាទទីធ្លាតលាកចៀតពេកវាចឹកចឹករោមគ្នាណាបាទឥឡូវបងប្អូនឃើញហើយមន់មិនសូវជាមានរោមទេដោយសារកន្លែងយើងដាក់នោះវាចង្អៀតពេកបាទឥឡូវហ្នឹងចាប់ផ្ដើមប្រឡែងវាឲ្យមកកន្លែងតលាយហើយហើយឲ្យតែវានៅតលាយអញ្ចេះវាស៊ីចំណីយើងលាយរូបមន្តត្រឹមត្រូវវាអាចនឹងដោះរោមចិត្តវិញឆាប់ឆាប់នេះហើយបាទអត់យូរទេហើយរោមចិត្តហើយរោមមកស្អាតភ្លឺល្អទៀតដោយសារយើងលាយអឺល្អលាយចំណីល្អបាទ។